បាទសូមស្វាគមន៍បងប្អូនទាំងអស់មកកាន់ចម្រើន Channel បងប្អូនបានរៀនមេរៀនមួយចំនួនមកហើយក៏បានស្គាល់ tool ច្រើនណាស់ដែរហើយចាប់ពីមេរៀននេះតទៅយើងនឹងរៀនបង្កើត shape ឬគឺទម្រង់ផ្សេងបាទអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការបង្កើត shape នេះក៏ឲ្យឈ្មោះថា close path បាទបងប្អូននឹងយល់ថាតើអ្វីទៅហៅថា path នៅក្នុងមេរៀនក្រោយៗទៀតបាទដើម្បីងាយស្រួលដល់បងប្អូនខ្ញុំបង្កើត document ថ្មីមួយដែលចូលមកកាន់ file មេនុយរួចយក new ឬ control n នេះបាទខ្ញុំយកជាกระดาษ A4 ហើយយកទម្រង់ជា landscape ហើយខ្ញុំយកពីថា create បាទឥឡូវនេះយើងបាន document ថ្មីមួយបាទមុននឹងចាប់ដើមបង្កើត shape នេះគឺខ្ញុំចង់បង្កើតជាកាយមួយសិនបាទដើម្បីបង្កើតកាយយើងត្រូវមាន ruler បាទយើងអាច ruler បងប្អូនអាចយកនៅកន្លែងនេះក៏បានបាទនៅ view មកពាក្យថា ruler នេះបាទបងប្អូនដាក់យកពាក្យថា show ruler ឬក៏យើងប្រើប្រាស់ shortcut key ដោយប្រើប្រាស់ control R នោះជើងមាន ruler បាទនេះហៅឈ្មោះថា ruler បាទអញ្ចឹងដើម្បីបង្កើតកាយខ្ញុំចាប់ទាញពីកន្លែង ruler នេះ click វាមក click ហើយយើងអូសវាឲ្យជាប់មកបាទយើងបលែងមកបានកើតកាយនេះឲ្យឈ្មោះថាកាយបាទកាយនេះវាមានអត្ថប្រយោជន៍តិចទៀតបងប្អូននឹងយល់អំពីវាបាទដោយសារនៅកន្លែងនេះកាយនេះវា lock អញ្ចឹងដើម្បី unlock កាយនេះខ្ញុំត្រូវចូលមកកាន់ view បាទមកពីទៅកាយហើយដាក់ click យកពាក្យថា unlock កាយបាទអញ្ចឹងយើងអាចមួលនេះបានអញ្ចឹងខ្ញុំចង់ឲ្យកាយនេះគឺស្ថិតនៅក្នុង center នៃกระดาษនេះនៅក្នុង artboard នេះអញ្ចឹងបងប្អូនអាចប្រើប្រាស់ alignment នេះបាទ click យក horizontal alignment center នេះមួយបាទហើយនឹងយក vertical នេះមួយទៀតបាទអញ្ចឹងអាកន្លែងកាត់គ្នានេះកន្លែងជួសគ្នានេះវាស្ថិតនៅកណ្ដាលនៃ artboard របស់យើងបាទដើម្បីងាយស្រួលកុំឲ្យកាយនេះវា move អញ្ចឹងខ្ញុំត្រូវ lock កាយវិញបាទអញ្ចឹងដើម្បី lock កាយបងប្អូនចូលកាន់ view មកកាយ lock កាយបាទ lock កាយនេះដើម្បីកុំឲ្យវារំខានដល់យើងនៅពេលយើងធ្វើការនៅលើ object ផ្សេងនៅពេលខ្ញុំអូស cursor មកដាក់កន្លែងនេះយើងឃើញពាក្យថាកាយបាទនៅកន្លែងនេះវា smart កាយដោយសារ smart កាយវា turn on អញ្ចឹងបើសិនជាម៉ាស៊ីនកុំព្យូទ័ររបស់បងប្អូនមិនទាន់មិនបង្ហាញកន្លែងហ្នឹងទេបងប្អូនត្រូវមក tick នៅកន្លែងនេះបាទដោយសារខ្ញុំ tick រួចហើយគឺ smart កាយនេះឬបងប្អូនអាចប្រើប្រាស់ control U នេះដើម្បីងាយស្រួលអញ្ចឹងបើសិនយើងប្រើប្រាស់ control U បាទនៅពេលបងប្អូនយក cursor មកដាក់នោះវាអត់ចេញអីមកឲ្យយើងទៀតទេអញ្ចឹងដើម្បីងាយស្រួលយើងត្រូវប្រើប្រាស់ smart កាយដើម្បីវាជួយយើងឲ្យយើងដាក់ឲ្យស្នាប់ទៅលើ object ណាមួយអញ្ចឹងខ្ញុំ control U ម្ដងទៀតដើម្បីឲ្យចេញ smart កាយបាទអញ្ចឹងដើម្បីយើងប្រើប្រាស់ rectangle នេះដើម្បីបង្កើតជា close path នេះឥឡូវយើង expand នេះមកខាងក្រៅឥឡូវនេះយើងប្រើប្រាស់ rectangle tool នេះបើសិនជាយើង click យក object នេះមកប្រើបើសិនបងប្អូន click នៅកន្លែងនេះហើយបងប្អូន hold មកអញ្ចេះគឺបានតែយើងបង្កើត shape បងប្អូនអាចទាញពីណាក៏បានដែរវាអត់សំខាន់ទេបាទយើងមើលអត់ឃើញ stroke ហើយនឹង fill ទេដោយសារវាអត់មាន stroke អញ្ចឹងនៅកន្លែងនេះយើងចង់ឃើញ stroke យើងត្រូវដាក់ពណ៌វាបើយើងយកពណ៌ខ្មៅដើម្បីងាយស្រួលមើលបាទអញ្ចឹងដើម្បីដាក់ stroke ទាំងអស់ហ្នឹងបងប្អូនត្រូវ select លើវាហើយយើងដាក់ stroke នៅកន្លែងនេះបើខ្ញុំលុបវាចេញសិនដើម្បីកុំឲ្យមានការយល់ច្រឡំបាទសំទោសនៅខាងក្រៅដោយខាងក្រៅនឹងមានភ្លៀងអញ្ចឹងទៅសំឡេងខ្ញុំប្រហែលជា compete ជាមួយនឹងសំឡេងភ្លៀងនៅខាងក្រៅដោយសារយើងចង់ធ្វើមេរៀនឲ្យបានឆាប់ដើម្បីបងប្អូនយើងបានរៀននោះបន្តនោះខ្ញុំត្រូវជំនះជាមួយនឹងភ្លៀងនេះអញ្ចឹងសូមអធិស្ឋានបើមានឬសំឡេងរំខានមកពីក្រៅបាទអញ្ចឹងនេះយើងយក tool នេះដដែលអញ្ចឹងយើងអាចគូសពីណាទៅណាក៏បានដែរអញ្ចឹងបើយើងចាប់ដើមគូសមកវាចាប់ដើមទាញពីកន្លែងតែយើង click ហ្នឹងមកបាទដើម្បីឲ្យ object នោះវាមានលក្ខណៈស្មើគ្នាបានថា4ជ្រុងបងប្អូនអាច click ហើយបងប្អូនតិច shift ឲ្យជាប់មកយើងអូសមកអញ្ចឹងវានឹងបានទៅជាការ៉េបាទនេះវាស្មើគ្នាបាទបើមិនយើង click លើវាហើយយើង hold shift ឲ្យជាប់មកវានឹងបាន4ជ្រុងអញ្ចឹងហើយបើមិនយើងចង់ move object របស់យើងទៅកន្លែងផ្សេងមួយទៀតបាទ reposition របស់វាហ្នឹងទៅដាក់កន្លែងផ្សេងបងប្អូនអាច click space bar ហើយយើងអាច
move ទៅដាក់នៅកន្លែងណាដែលយើងចង់ដាក់ object ហ្នឹងបាទអញ្ចឹងបើយើងបន្លែង space bar វានៅប៉ុណ្ណឹងវាចាប់ដើម resize តែបើយើង click space bar យើងអាច move object នេះបានទៅកន្លែងផ្សេងហើយអញ្ចឹងបើចង់បានវា constraint ទាំងអស់គ្នាអញ្ចឹង constraint មក4ជ្រុងអញ្ចឹងបងប្អូនត្រូវចុច shift ឲ្យជាប់បាទខ្ញុំ select វាហើយខ្ញុំ delete ចោលបើសិនជាបងប្អូនត្រូវការគូសឲ្យចេញពីចំណុចកណ្ដាលបងប្អូនអាចប្រើប្រាស់click alt ឲ្យជាប់មកបាទ click លើ alt ហើយបងប្អូននឹងឃើញសញ្ញានេះបើមើលឃើញសញ្ញានេះបងប្អូនអាច click វាអូសមកណាអញ្ចឹងបានថាវាចេញមកពីកណ្ដាលបើសិនជាយើងចង់ឲ្យវា proportional ទាំងអស់ឲ្យស្មើគ្នាបងប្អូនអាចចុច alt ហើយ shift មួយទៀតមកដើម្បីវាចេញពីទម្រង់នេះហើយវាស្មើគ្នាបងប្អូនមើលឃើញហើយបាទអញ្ចឹងដើម្បីឲ្យវាពង្រីកចេញមកពីកណ្ដាលបងប្អូនត្រូវប្រើប្រាស់ចុច alt ឲ្យជាប់តែបើសិនបងប្អូនចង់ឲ្យវាទំហំវាប៉ុនគ្នាទាំងអស់បងប្អូនត្រូវចុច shift មួយទៀតដូចគ្នាដែរសម្រាប់ object ផ្សេងសម្រាប់ tool ផ្សេងក៏ដូចគ្នាដែរបងប្អូនអាចប្រើប្រាស់ shift ហើយនឹង alt ដូចគ្នាបាទមួយទៀតបើសិនជាបាទមួយទៀតបងប្អូនអាចប្រើតួលេខដើម្បីបង្កើតជា shape នឹងក៏បានដែរឧទាហរណ៍យើង click លើយក tool នេះម្ដងទៀតបងប្អូន click នៅ line នេះបើសិនជាបងប្អូនចង់ឲ្យវារីកចេញពីកណ្ដាលបងប្អូនចុច alt ឲ្យជាប់មកហើយបងប្អូន click មួយបាទអញ្ចឹងនេះជាតួលេខអញ្ចឹងបងប្អូនអាចបើសិនជាយើងធ្វើការ specific លើទំហំប៉ុណ្ណាដែលយើងកំណត់ទុកហើយនោះបងប្អូនអាចប្រើប្រាស់តួលេខនេះឥឡូវឧទាហរណ៍យើងវាយថាបាទយើងភ្ជាប់ link នេះមកឥឡូវយើងវាយលេខ5 សង់ទីម៉ែត្របាទនេះ5បាទអញ្ចឹងនៅពេលយើងវាយមកវាលេខមកវាអូតូឲ្យយើងតែម្ដងអញ្ចឹងអានេះវាត្រូវរីកចេញពីកណ្ដាលនេះបាទខ្ញុំលុបចោលបាទឥឡូវនេះយើងមើលនេះមួយទៀតយើងមកកើតrounded rectangle នេះអានេះវាមានមុំរបស់វាអានេះយើងគូសដូចគ្នាដែរតែគាត់ថាអានេះវាមានមុំរបស់វាបើសិនជាបងប្អូនអូសហើយបងប្អូនអាចប្រើប្រាស់ key បងប្អូនអាចប្រើអាសញ្ញាព្រួញចុះក្រោមឡើងលើនេះយើងដើម្បីយើង control លើ radius របស់វាបងប្អូនឃើញទេបើខ្ញុំចុចសញ្ញាព្រួញឡើងលើនេះវានឹងចេញទម្រង់បែបនេះតែបើយើង click បាទបានន័យថាយើង click វាជាប់មកយើង click ឲ្យជាប់ហើយយើង click នេះបាទអានេះ up arrow អានេះ down arrow បាទអញ្ចឹងអានេះវា control ទៅលើ radius របស់វា radius ហ្នឹងបានន័យថាជាជ្រុងមុំដែលបងប្អូនឃើញហ្នឹងបាទតែឃើញវាផ្លាស់ប្ដូរហ្នឹងបាទហៅថា radius បាទសម្រាប់ ellipse tool នេះក៏ដូចគ្នាដែរបងប្អូនអាចគូសពីចុចពីកន្លែងណាក៏បានតែបើសិនបងប្អូនចង់ឲ្យវាមូលល្អបងប្អូនត្រូវចុច shift ណាបងប្អូនត្រូវចុច shift ទៅជាប់ទៅវាមូលបាទខ្ញុំលុបចោលមួយចំនួនសិនដើម្បីយក space ដើម្បីងាយស្រួលបងប្អូនមើលបាទខ្ញុំប្រើប្រាស់ ellipse នេះម្ដងទៀតបាទបើជាងចង់ឲ្យ ellipse នោះវាចេញពីកណ្ដាលអញ្ចឹងបងប្អូនត្រូវធ្វើដូចគ្នាដែរយើងប្រើប្រាស់ key គឺប្រើប្រាស់ alt ចុច alt ជាប់មកនៅពេលយើងចុច alt មកបងប្អូនមើលអា cursor របស់យើងវានឹងមានការផ្លាស់ប្ដូរបាទចុចមកឃើញវាចេញអាទម្រង់នេះវាចេញជារាងមូលមកឲ្យយើងអញ្ចឹងយើងអាច click វាអូសត្រាក់វាមកតែបើយើងចង់បានវាមូលល្អហ្នឹងយើងត្រូវចុច shift មួយទៀតបាទអញ្ចឹងវាចេញពីនៃកណ្ដាលមកវិញមួយទៀតយើងនឹងប្រើប្រាស់ polygon tool នេះបើខ្ញុំលុបនេះចោលសិន polygon tool នេះយើង control ដូចគ្នាដែរបើយើងគូសដូចគ្នាដែរទេបងប្អូនឃើញទេយើងគូសពីកន្លែងណាពីចំណុចណាវាទៅយ៉ាងម៉េចគឺដូចគ្នាឥឡូវខ្ញុំ control បាទ select all ហើយប្រើប្រាស់ shortcut key control A ហើយខ្ញុំលុបវាចោលសិនបាទបើសិនជាយើងឥឡូវយើងដាក់អានេះទៅទៀតបើយើង click alt យើងអាចអូសវាបាននេះចេះណាតែបើយើងអាច control radius របស់វាបានដូចគ្នាដោយសារយើងប្រើប្រាស់ arrow ឬក៏ up សញ្ញាព្រួញចុះក្រោមឬក៏ឡើងលើនេះដើម្បីបង្កើត radius របស់វានេះបាទនេះខ្ញុំកំពុងតែ click up arrow បាទបើខ្ញុំចុចសញ្ញាព្រួញចុះក្រោមវាទៅអញ្ចេះវិញបើសិនជាបងប្អូនចង់ឲ្យវាទៅជា
ត្រង់ទេបងប្អូនត្រូវចុច shift វាជាប់បាទចុច shift មកបាទសំទោសចុចច្រើនដងទៅវាចេញអា sticky key នេះឲ្យខ្ញុំបិទវាចោលសិនបាទខ្ញុំលុបចោលឧទាហរណ៍ឲ្យម្ដងទៀតបាទបើសិនជាបងប្អូន click shift បាទវានឹង constraint អញ្ចឹងណាបើយើងចុច alt ទៀតវាចេញពីកណ្ដាលគ្នាបាទអញ្ចឹងអា key alt key និង shift key នេះវាជំនួយជួយយើងអញ្ចឹងបងប្អូនត្រូវរៀនpractice ដោយខ្លួនឯងបាទនេះគ្រាន់តែជាអ្វីដែលខ្ញុំចង់បង្ហាញអញ្ចឹងវាអាស្រ័យទៅលើបងប្អូនទេនៅពេលការអនុវត្តរបស់បងប្អូនមួយទៀតនេះគឺ star ខ្ញុំលុបចោលសិនខ្ញុំយក star នេះបាទដោយសារយើងមាន smart guide នៅពេលយើងដាក់កន្លែងនេះមកវាដាក់ថា interact នៅសំទោសវាដាក់ថា intersect បានតែចំកន្លែងកណ្ដាលបាទគូ star ដូចគ្នាដែលយើងចុច alt ជាប់ទៅវាចេញបែបនេះបាទប៉ុន្តែដល់ពេលយើងចុច shift វាជាប់ដែរវារត់បានត្រង់បែបនេះអញ្ចឹងនេះគឺជារបៀបនៃការបង្កើតហើយ star នេះក៏ដូចគ្នាដែរបើយើងចង់បានអាមុំ star នោះវាមានជ្រុងច្រើនបងប្អូនអាចប្រើប្រាស់សញ្ញាព្រួញចុះក្រោមឬក៏ឡើងលើបាទនៅពេលដែលយើងកំពុងតែ click នេះយើងអាចឃើញទេយើងចុចសញ្ញាព្រួយឡើងលើវាមានអាចជ្រុងនេះចេញច្រើនតែបើយើងចុចចុះក្រោមវាកាន់តែ decrease បាទវាកាន់ចំនួនកាន់តែតិចបាទអញ្ចឹងវាអាចចេញជាត្រីកោណដូចគ្នាដែរបើយើងចុច shift វាជាប់វានឹង constraint ឲ្យយើងឲ្យត្រង់អញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់អំពីការប្រើប្រាស់ tool ទាំងអស់នេះបាទបើសិនជាបងប្អូនមានចម្ងល់ឬក៏មានសំណួរនៅចំណុចណាមួយដែលខ្ញុំបញ្យល់មិនបានច្បាស់បងប្អូនអាច comment នៅ box ខាងក្រោមហើយខ្ញុំនឹងព្យាយាមឆ្លើយនៅរាល់សំណួររបស់បងប្អូនទាំងអស់បាទមួយទៀតនេះគឺយើងមើល flare tool បើខ្ញុំលុបចោលសិនហើយនេះមាន flare tool មួយទៀតបាទ flare tool នេះគឺយើងអាចធ្វើការ control ទៅលើវាបានដែរដោយសារបងប្អូនអាច click នៅលើអានេះរបស់ click មកវានឹងចេញ message ឲ្យយើងអញ្ចឹងយើងអាចបង្កើតអា array របស់វានេះបាទអញ្ចឹងបងប្អូនអាច control ទៅលើ center diameter របស់វាបាទអញ្ចឹងបងប្អូនអាចធ្វើការលេងជាមួយវាបានហើយនឹងស្វែងយល់ពីវាកាន់តែច្បាស់អញ្ចឹងដូចខ្ញុំបានជម្រាបហ្នឹងបើសិនជាមានចំណុចណាមួយដែលខ្ញុំបញ្យល់ទៅវាមិនច្បាស់ដោយសារសំឡេងខ្ញុំវាមិនពីរោះអញ្ចឹងទៅបងប្អូនអាចសរសេរជា comment នៅ box ខាងក្រោមរួចហើយផ្ញើមកខ្ញុំនឹងព្យាយាមឆ្លើយនៅរាល់សំណួររបស់បងប្អូនបាទសូមអរគុណសម្រាប់ការតាមដានរៀននៅមេរៀននេះបាទសម្រាប់មេរៀនក្រោយយើងនឹងប្រើប្រាស់ tool មួយចំនួនទៀតដើម្បីបងប្អូនមានជាគ្រឹះដើម្បីយើងបង្កើត shape នៅមេរៀនក្រោយៗទៀត